ព្រមម្នាក់ហ៊ានដល់ហើយកាត់ខ្សែរបាំងការពារគោលដៅរបស់សមាជិកដែលបិទមិនអោយធ្វើចរាចរត្រូវបានចាប់បញ្ជូនទៅកាន់តុលាការផងដែរបងប្អូនជាទីគោរពរាប់អានបើខ្សែដែលបរោះរូបនោះកាត់គឺជាប្រភេទខ្សែដែលសមាជិកលោកចងដើម្បីការពារមិនអោយបងប្អូនធ្វើចរាចរនៅលើដងផ្លូវមួយចំនួនពាក់ព័ន្ធជាមួយនឹងការបិទ បាការពីនេះស្រាប់តែបរោះចងរៃខាងលើនេះនៅការຕົកមិនសុកចិត្តមកកាត់ខ្សែនេះផ្ដាច់ចោលដែលធ្វើឲ្យមានការបាប្រួយបារំយ៉ាងខ្លាំងសមត្ថកិច្ចក៏ចាប់បានវីយខ្នោះភ្លាមៗនិងត្រូវបញ្ជូនទៅតុលាការដើម្បីរៀបចំទៅតាមនីតិវិធីនេះច្បាប់អធិការនគរបាលខណ្ឌទួលគោកលោកបានខាត់ជនសងសាយម្នាក់ ក្រៅពីយកកូនកម្បាត់មកកាត់ខ្សែរបាំងការពីកុលដៅរបស់សមាជិកដែរមិនអើប្រជាពលរដ្ឋជីនិងធ្វើចរាចរឆ្លងកាត់តាមដងផ្លូវដើម្បីទប់ស្កាត់ការឆ្លងរីរាលដាលនៃជំងឺកូវីដ19នៅក្នុងមូលដ្ឋានសង្កាត់ផ្សារដេប៉ូទី2ខណ្ឌទួលគោកក្រ eci ជនីភ្នំពេញបរិះរូបនោះត្រូវបានកងកម្លាំងនគរបាលកំពុងតែកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនឹងຈັດការទៅតាមនីតិវិធីនៃច្បាប់ ក្រុមបដជោប្រកានប្រឆាំងនឹងការអនុវត្តការងារសាធារណៈរបាយការណ៍ដដែរបស់អាធិការនគរបាលខណ្ឌទូកដែលបណ្ដាញពរមៀនទទួលបាននៅយុគថ្ងៃទី15ខែមេសាឆ្នាំ2021បានបញ្ជាក់ថានៅក្នុងថ្ងៃទី15ខែមេសាឆ្នាំ2021វីលៀមម៉ងប្រហែលជា10:30នាទីកងកម្លាំងរបស់អាធិការរដ្ឋាភិបាលខណ្ឌទូកបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ បាចះស្ដែងពីបត់ប្រឆាំងនឹងការអនុវត្តការងារសាធារណៈប្រព្រឹត្តនៅចំណុចមុខផ្ទះលេខ45ផ្លូវលេខ128កែងនឹងផ្លូវ100បាទកែងនឹងផ្លូវ215ក្រុំទី22ភូមិ9សង្កាត់សាដិពោ2ខណ្ឌទ ul កកក្រីចិត្តិភ្នំពុញជនសង្ស័យឈ្មោះតារារតសុគន្ធ ហៅផានិតអាយុ27ឆ្នាំមុខរបរនៅផ្ទះស្ថាបនានៅផ្ទះលេខ330093អឺផ្លូវលេខ128ក្រុមទី69សង្កាត់មិទ្ធិភាពខណ្ឌ7មករារាជធានីភ្នំពេញវត្តធូតាងដែលចាប់បានរួមមានកូនកំបាត់ចាត់បន្លាយចងស្រួយ ដងគ្លៃពណ៌ក្រហមចំនួន1ដើមនឹងតាមសំណុំរឿងហេតុការណ៍នៅក្នុងថ្ងៃទី15ខែមេសាឆ្នាំ2021វេលាម៉ោង10:30នាទីកងកម្លាំងរបស់អធិការដ្ឋាននគរបាលខណ្ឌទូកបានចុះអនុវត្តសេចក្តីសំរេចស្ដីអំពីការបដិខ្ទប់ភូមិសាស្ត្ររាជត្រីភ្នំពេញក្នុងក្រុងតាខ្មៅខេត្តកណ្ដាលដើម្បីទប់ស្កាត់ការឆ្លងរីដានៃជំងឺ Covid-19 របស់ រដ្ឋអភិបាលកម្ពុជានៅចំណុចផ្លូវលេខ128កែងនឹងផ្លូវលេខ215ក្រុមទី22ភូមិ9សង្កាត់សាដេប៉ូ2ខណ្ឌទួលគោកស្រាប់តែមានជនសង្ស័យម្នាក់ឈ្មោះដារ៉ារតសុគុនបានដើរមកពីផ្ទះរួចមកយកកូនកំបាត់បាយចិត្តម្លាយចងស្រួយមកកាត់ខ្សែពួរក្រហមចំនួន1យោបមកធ្វើសកម្មភាពបាក់កាត់របាំង ការពៀគោលដៅរបស់សមាជិកហាមិនអោយប្រជពរតជីយានជំនីធ្វើចរាចរជីឆ្លងកាត់ដងផ្លូវបណ្ដាលអោយដាច់រំងការពៀគោលដៅរបស់សមាជិកយើងខ្ញុំរួចយើងករួចគេក៏បានរត់គឹកខ្លួន ភ្ល েম ភ្ល েম នោះកងកម្លាំងសមត្ថកិច្ចដែលនៅប្រចាំការកលដែរក៏បានធ្វើការខ្វាត់ខ្លួនជនសង្ស័យនិងចាប់បានយកកូនកម្បັດចិត្តបន្លាយចងស្រួយពណ៌ក្រហមចំនួន1ផ្លែរួមទាំងបញ្ជូលទៅការអត្តិការដ្ឋាននគរបាលខណ្ឌទូកដោយប្តីចាត់ការទៅតាមនីតិវិធីនេះច្បាប់តែម្ដងក្រោយពីខ្វាត់ខ្លួនជនសង្ស័យខាងលើសមត្ថកិច្ចបានយកទឹកនោមជនសង្ស័យនោះយកទៅធ្វើតេស្តស្វែងរកសារធាតុញៀននៅក្នុងទឹកនោមលទ្ធផលមាន ភាពអវិជ្ជមានបច្ចុប្បន្នជន់សំស័យខាងលើកំពុងតែខតខ្លួនបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌទូកដើម្បីសាកសួរនិងចាត់ការទៅតាមនីតិវិធីនៃច្បាប់បើដូចចំណព័រមីនេះមានបំណងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡាយ